ខ្ញុំបាទសីហាសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងទៅជួប YouTuber ជនជាតិអាមេរិកម្នាក់ឈ្មោះថា លោក Martin គាត់បានធ្វើដំណើរតាមបណ្ដាប្រទេសជាច្រើនលើពិភពលោកដើម្បីស្វែងយល់ពីវប្បធម៌និងម្ហូបអាហារឥឡូវនេះគាត់បានមកដល់ប្រទេសកម្ពុជាហើយថ្ងៃនេះខ្ញុំនឹងជូនគាត់ទៅលេងខេត្តកែបនិងផ្សារក្តាមផ្សារក្តាមគឺជាផ្សារទេសចរណ៍ដ៏ល្បីនៅក្នុងក្រុងកែបមានទាំងភ្ញៀវអន្តរជាតិនិងភ្ញៀវជាតិតែងតែទៅលេងទីនោះហើយកុំភ្លេចទស្សនាវីដេអូនេះទាំងអស់គ្នាថាតើពួកខ្ញុំទៅធ្វើអ្វីខ្លះនៅទីនោះជាដំបូងនេះគឺខ្ញុំនឹងទៅយកគាត់នៅអូតែលNice to meet you. Yes. Nice to meet you. How are you? Yeah. Oh, hello. Okay, បាទឥឡូវនេះគឺខ្ញុំរៀបចំចេញដំណើរទៅកែបសួស្តីកេសីជំរាបសួរធីតាបន្ទាប់ពីពួកខ្ញុំឈប់មួយផ្លែតនៅកន្លែងអាហារដ្ឋានប្អូនរបស់ធីតានៅកន្លែងតារាសាំងនេះពួកខ្ញុំនឹងរៀបចំបន្តដំណើរទៅកែបទៀតបាទយើងចេញដំណើរធីតាបាទ Okay we let's go Yeah ឥឡូវនេះគឺខ្ញុំបានមកដល់ស្រុកអង្គរជ័យខ្ញុំបាននាំគាត់មកក្នុងភូមិមួយជាកន្លែងធ្វើនំពងមាន់លក្ខណៈគ្រួសារកាលពីជាង1ឆ្នាំមុនខ្ញុំក៏ធ្លាប់បានមកថតកន្លែងធ្វើនំនេះរួចម្ដងមកហើយដែរជំរាបសួរទីនេះគឺជាកន្លែងធ្វើនំពងមាន់ដ៏ធំមួយនៅក្នុងភូមិបាទហើយនំគាត់ហ្នឹងគឺគាត់ធ្វើបោះលក់ទៅឆ្ងាយទៅតាមខេត្តផ្សេងដូចជាទៅភ្នំពេញទៅកំពតទៅកំពង់សោមទៅនិយាយគាត់បោះទៅច្រើនបាទមានម៉ួយមកយកច្រើនធ្វើតាំងពីម៉ោងប៉ុន្មាននិយាយតាំងពីម៉ោង11មកThey've been making it here for around 30 years. You can see she's filling up the little cups full of the batter when she's using the fresh duck's eggs. They actually have the ducks here at the bakery, and then they are put into the oven and then cooked up until they're golden crispy and taken out of the cups. Really cool process, so let's try one out. Lúc គាត់ surprise នឹងកន្លែងធ្វើនំនេះបាទហើយពេលដែលគាត់មកដល់គាត់អត់នឹកស្មានទេបាទគាត់ព្រោះគាត់ឃើញកន្លែងធ្វើនំហ្នឹងគឺ hard work បាទការរៀបចំធ្វើគឺពិបាកគឺធ្វើដោយដៃហើយអ្នកធ្វើការនៅនឹងក៏មានចាស់នៅជួយធ្វើដែរបាទពួកគាត់គឺធ្វើយូរហើយរាប់ឆ្នាំអត់រឹងយើងធ្លាប់តែញ៉ាំនំពងទាដែលគេខ្ចប់ហើយហ៎បងចាខ្ចប់លក់តាមថងឥឡូវយើងមកភ្លក់រសជាតិថ្មីក្តៅបងប្អូនចាហើយនំគាត់ទុក2ថ្ងៃអីគាត់អីដែរអត់រឹងទេបាទសំខាន់គាត់ខ្ញុំនិយាយលេងមួយលោកយាយមិញគាត់ថាលក់ចូលចិត្ត40ឆ្នាំហើយបងប្អូនតាំងខ្ញុំមិនទាន់បានកើតចាអញ្ចឹងគឺរសជាតិហើយនឹងគ្រឿងផ្សំគាត់គឺនៅដដែលហើយតាំងពីគាត់លក់ពីតិចមករហូតមកច្រើនណាអញ្ចឹងឥឡូវយើងសាក់ភ្លក់មកទៀតបាទមិនដែរឈ្ងុយបងឈ្ងុយចាឈ្ងុយហើយទន់ឆ្ងាញ់មែនតើឈ្ងុយពងទាហើយផ្អែមគាត់រសជាតិផ្អែមរៀងដុតបន្តិចតែវាអត់ផ្អែមខ្លាំងដូចដល់ថ្នាក់ថាផ្អែមខាស់កអត់ទេបាទផ្អែមគាត់វារៀងផ្អែមអត់ប្រឡាត់ទេហើយផ្អែមវិញគឺល្មមសម្រាប់យើងញ៉ាំលេងបានចាអស់3អីក៏អីដែរ Yeah, Seyha has brought me to this really interesting bakery. Very hidden. The duck's egg cake is delicious, super fluffy and all very traditional. Really cool place. I love it. Perfect for filming. I love filming things like this. ខ្ញុំសង្ឃឹមថាវីដេអូរបស់គាត់នឹងបានជួយផ្សព្វផ្សាយពីនំរបស់ខ្មែរពី culture របស់ខ្មែរយើងបាទដើម្បីឲ្យទៅពិភពលោកបានដឹងឥឡូវនេះពួកខ្ញុំបន្តដំណើរទៅទៀតហើយគឺចេញដំណើរទៅកែបហើយបាទគាត់ផ្ញើនំមួយថងទៀតនេះសម្រាប់ពេលល្ងាចមែនទេចាបងជូននេះគាត់អត់យកទៀតបងប្អូនចាគាត់ជូននំមួយថងឲ្យសាក់ភ្លក់បាទគាត់ផ្ញើយកទៅឲ្យញ៉ាំតាមផ្លូវឥឡូវនេះពួកខ្ញុំបានមកដល់ក្រុងកែបហើយពួកខ្ញុំស្នាក់នៅទីនេះមួយយប់ហ
ហើយពេលព្រឹកឡើងបានពួកខ្ញុំទៅកំពង់ផែនេសាទនៅឯកំពតបន្ទាប់ពីពួកខ្ញុំថតនៅកំពង់ផែកំពតចប់បានពួកខ្ញុំត្រឡប់មកផ្សារក្តាមនៅកែបនេះវិញព្រឹកនេះជាដំបូងគឺខ្ញុំនាំលូម៉ាទីនមកមើលកន្លែងផ្សារនេសាទបាទជាផែនេសាទនៅក្នុងតំបន់នៅកំពត Qua tinh cây em à, tinh tôm ấy. Ui ơi, lồng rô quá. Miền tục thay mấy cho một tiết hay nơi cái lạnh của bông phai ní bông ôn ai mà lên cái pot ai mà tình nơi tình đi bàn cua rất láng sầm bô ha sầm một sọ dương ai tình bị nhẹ nơi sạt toàn mong bà chỉ bản to tiết ní cứ buộc nhóm nâng tranh từ xa nông trong cầm pot lên đi buộc dương ban mặt đo xa xa mà ký room khai cầm pot Kampot pepper, which is world famous, best pepper in the world. You can see this woman here. We're in a different section of the market now. She's got the red pepper, white pepper, and black pepper. គាត់ចាប់អារម្មណ៍ជាមួយនឹងម្រេចកពតព្រោះគាត់ដឹងថាម្រេចកពតនេះគឺល្បីខ្លាំងបាទដោយសារនៅកពតពីថ្ងៃនេះគឺភ្លៀងជាប់គ្នាដូចថ្ងៃនេះអញ្ចឹងគ្រាន់តែព្រឹកឡើងហ្នឹងមេឃភ្លៀងមកទាំងព្រឹកហ្មងពេលដែលពួកខ្ញុំមកដល់ផ្សារសាមគ្គីកពតនេះក៏មេឃនៅតែភ្លៀងដែរហើយពួកខ្ញុំខំរុកក្នុងផ្សារដើម្បីស្វែងរកកន្លែងនំក្រៀបបាទគាត់អាំងនំក្រៀបហើយយកមកខ្ចប់ជាមួយនឹងបាយដំណើបឥឡូវនេះគឺខ្ញុំបានរកកន្លែងគាត់ឃើញហើយប៉ុន្តែគាត់ទៅតែមករៀបចំទេព្រោះយប់មិញហ្នឹងគឺភ្លៀងខ្លាំងពេកបាទអញ្ចឹងពួកគាត់ទៅតែមកដល់ផ្សារ This is a really unique dish that I've never seen before. So she's got a pot that has charcoal inside, and then she's got this rice paper made out of sticky rice, and then these two kind of I don't really know what to call them, but basically she's flipping it back and forth. So I'm here with Seyha. Huge thank you to him for taking us here to Kampot. You can check out his YouTube channel, Seyha and Food. Yeah. And Seyha, what is this called in Khmer? In Khmer nôm kriep. Nôm kriep. Okay, yes. So it's super crispy. Like it's really hard now. So let's try it out. Yeah. Okay. I didn't get any filling yet, but even the rice paper is a little bit sweet. Yeah. Tastes a little bit sweet. Yeah. បើសិនជាបងប្អូនចង់មកភ្លក់នំឬក៏ចង់កំងនំគាត់អាចតាក់ទងតាមលេខទូរស័ព្ទគាត់បានបាទ 011 បាទ 868 បាទ 823 បាទបងមានមួយខ្សែទៀតទេបងមាន 087 509 309 ឥឡូវនេះពួកខ្ញុំបានមកដល់ផ្សារកែបហើយដោយសារមេឃភ្លៀងរហូតតាំងពីព្រឹកអញ្ចឹងពេលដែលពួកខ្ញុំមកដល់ទីនេះពួកខ្ញុំត្រូវឈប់នៅក្នុងឡានចាំប្រហែលកន្លះម៉ោងភ្លៀងរាំងភ្លៀងតិចចេះបានពួកខ្ញុំចេញមកចូលក្នុងផ្សារឥឡូវនេះពួកខ្ញុំគឺដើរចូលខាងក្នុងផ្សារហើយខ្ញុំនាំគាត់ដើរមើលម្ហូបមើលកន្លែងលក់ដូរនៅក្នុងផ្សារគឺដំបូងនៅពេលដែលគាត់ចូលមកដល់ទីនេះគឺគាត់ចាប់អារម្មណ៍ចង់ភ្លក់នំស្លឹកចាក់បាទដែលជានំប្រចាំនៅខេត្តកំពតដែរ So I just spotted this woman here. She's making a Khmer dessert called Nom Salakja. It's a palm wheat. You can see right here.
នៅទីនេះគឺខាងក្នុងជាកន្លែងចំអិនម្ហូបដ៏ធំនៅក្នុងផ្សារក្តាមហើយយើងនឹងឃើញឡានចង្ក្រានឆ្នាំងហើយកន្លែងចំអិនរបស់ពួកគាត់នៅទីនេះគឺជាកន្លែងដែលចំអិនធំជាងគេនៅក្នុងផ្សារក្តាមនេះបន្ទាប់ពីម្ហូបដែលពួកខ្ញុំកំងចំអិនរួចរាល់ឥឡូវនេះពួកខ្ញុំនឹងទៅញ៉ាំនៅអូតែលបាទឥឡូវនេះពួកយើងបានមករកកន្លែងញ៉ាំនៅខាងក្រៅពួកខ្ញុំមកញ៉ាំនៅកន្លែងផ្ទះសំណាក់នៃឆ្នេរបាទទីនេះគឺគាត់មានផ្ទះស្នាក់ហើយនឹងកូនរេស្តូរ៉ង់មួយនៅខាងមុខគាត់មានទាំងប្រភេទម្ហូបខ្មែរម្ហូបបរទេសបាទសម្រាប់ម្ហូបអឺរ៉ុបអីក៏មានដែរនៅកន្លែងនេះ It's a little bit sweet as well. Actually, there's quite a bit of meat in those guys. Yeah, pepper in that beautiful sauce that this squid is in. I'm gonna grab some pieces, put that on my rice. Try that.